ចរណៃជាកូនចៅរបស់អ្នកណាទាំងកណ្ដាលរាត្រីបែរជាអូនធ្វើដំណើរចូលមកដល់ដំណាក់របស់បងកាយវិការរបស់អូនទន់ភ្លន់ប្រៀបដូចជាអ្នករបាំនៅក្នុងព្រះបរមរាជវាំងមុខមាត់ដ៏ល្អស្អាតផូរផង់ប៉ុន្តែបែរជាមានសភាពស្រងោចស្រងាត់តើអូនកំពុងតែមានកិច្ចការអ្វីមេត្តាស្ដីមកបងចង់ដឹងណាស់ ខ្ញុំម្ចាស់មានទុកធ្ងន់ណាស់ព្រះរាជបុត្រខ្ញុំម្ចាស់ឈ្មោះចន្ទចន្ទ្រារស់នៅជាមួយម្ដាយចុងគាត់ធ្វើបាបខ្ញុំម្ចាស់ណារាជបុត្រខ្ញុំម្ចាស់រងទុក្ខជាមួយបងប្រុសឈ្មោះមនីសូមព្រះរាជបុត្រជួយខ្ញុំម្ចាស់ផងតើបានទេព្រោះខ្ញុំម្ចាស់រងភាពអយុត្តិធម៌ ពេលឪពុកមិននៅត្រូវម្ដាយចង់ធ្វើបាបរាល់ថ្ងៃលំបាកពេកទៅខ្ញុំម្ចាស់មករកព្រះរាជបុត្រឲ្យជួយណាព្រះពរ ក្រោកឡើងចន្ទ្រាបើសិនជាសម្ដីរបស់អូនដែលទូលថ្វាយដល់បងនេះសុទ្ធតែជារឿងពិតបងសន្យាថាជួយអូនឲ្យទាល់តែបាន ព្រះពរប្រសិនបើព្រះរាជបុត្រជួយខ្ញុំម្ចាស់បានចាំខ្ញុំម្ចាស់រំថ្វាយព្រះអង្គតបណាព្រះពរ របាំដែលអូនរួមមុននេះបន្តិចនឹងមែន